បាទសូមស្វាគមន៍មកកាន់បងប្អូនសិស្សានុសិស្សទាំងអស់អញ្ចឹងថ្ងៃនេះយើងសិក្សាទៅលើ ABC ទាំងអស់គ្នាណាអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចេះ ABC ឬក៏បងបងដែលទើបតែចង់សិក្សាទៅលើភាសាអង់គ្លេសនោះអញ្ចឹងនេះគឺជាការសិក្សាទៅលើអក្សរក្រមដែលយើងថាអក្សរក្រមនៃភាសាអង់គ្លេសថ្នាក់ដំបូងបំផុតបាទអញ្ចឹងខ្ញុំនឹងធ្វើមេរៀនពីថ្នាក់ដំបូងរហូតដល់ប្រកបអ្វីៗសម្រាប់បងប្អូនសិស្សានុសិស្សទាំងអស់អញ្ចឹងយើងចូលទៅដល់មេរៀនរបស់យើងតែម្ដងអញ្ចឹង The English Alphabet មានន័យថាអក្សរក្រមភាសាអង់គ្លេសបានថាទាំងអស់នេះវាជាទូនៃអក្សរទូអក្សរភាសាអង់គ្លេសទាំងអស់វាមាន26ទូដែលនៅក្នុង26ទូហ្នឹងមានស្រៈ5អញ្ចឹងខ្ញុំគ្រាន់តែប្រាប់ត្រុសត្រុសអញ្ចឹងយើងចូលទៅរាប់ ABC ទាំងអស់គ្នាបាទនេះយើងអានថា A នេះ A តូចអឺនេះគឺជា A ធំនេះ A តូចអញ្ចឹង A B ដែលអក្សរខ្មែរខ្ញុំវាយវាបាត់ស្រអីបាទអញ្ចឹង B ធំ B តូច C ធំ Cតូច D ធំ D តូច E ធំ E តូច F យក F អត់ដាក់ F ធំ F តូច G នេះ G ធំនេះ G តូច H យ៉ាង H សំឡេងវា H ធំ H តូចI ចឹង I ធំ I តូច J ធំ J តូច K ធំ K តូច L ធំ L តូច M ធំ M តូច N ធំ N តូចO ធំ O តូច P បាទ P ធំ P តូច Q នេះអក្សរ Q ធំ Q តូច O ឬក៏ A យើងអាន O ឬក៏ A នេះ O ធំនេះ O តូច S ធំ S តូច T ធំ T តូច U ធំ U តូច V ធំ V តូច W ធំតូច H ធំ H តូច Y ញ៉ា Y ធំ Y តូច Z នេះអក្សរ Z ធំនេះ Z តូចបាទអញ្ចឹងយើងរៀននៅលើ ABC នេះជាដំបូងយើងត្រូវចាំនៅ ABC នេះទាំងអស់អក្សរធំយើងសរសេរបែបណាអក្សរតូចសរសេរបែបណាបាទអញ្ចឹងយើងរាប់ម្ដងទៀត A B C D E F G H I J K L M N O P Q R S T U V W X Y Z បាទអញ្ចឹងសម្រាប់វីដេអូថ្នាក់ដំបូង
ក៏មកដល់ទីបញ្ចប់ដែរអញ្ចឹងសម្រាប់បងប្អូនសិក្សានុសិស្សឬក៏បងបងដែលទើបតែនឹងសិក្សាភាសាអង់គ្លេសអញ្ចឹងបើមានចម្ងល់អ្វីអាច comment សួរនៅក្រោមវីដេអូនេះបាទនិងក៏សូមអរគុណនិងសូមគោរពលា